តេស្តរងចុះទីមិត្ត្រៃថ្លៃនៅក្នុងសិក្ខាសាលានេះប្រកタイទី24ខែវិតការឆ្នាំ2022លោកប៉ាន់សុស័ករដ្ឋមន្ត្រីกระทรวงពាណិជ្ជកម្មបានបញ្ជាក់ថាកិច្ចប្រឹងប្រែងពាណិជ្ជកម្មស្េរីកម្ពុជាកូរ៉េចូលជាធម្មននៅថ្ងៃទី1ខែធ្នូខាងមុខនេះនឹងជួយបង្កើនទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរ លោកបានសរសរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនាព្រឹកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2022បានអញ្ជើញចូលរួមជាអធិបតីក្នុងពិធីបើកសិក្ខាសាលាផ្សព្វផ្សាយស្ដីពីការអនុវត្តកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាសាធារណរដ្ឋកូរ៉េហៅកាត់ថា CKFTA សម្រាប់ការពំចេងពិធីនេះរៀបចំធ្វើឡើងនៅទីស្ដីការក្រសួងពាណិជ្ជកម្មសិក្ខាសាលាផ្សព្វផ្សាយនេះមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំក្រសួងពាណិជ្ជកម្មលោកលីហុកសាំងเลขាទី1តំណាងលោកផាហេងខ្យងអាយ អគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធារណរដ្ឋកូរ៉េប្រចាំកម្ពុជាលោកស្រីជវណ្ណឆុយអគ្គនាយកនាយកផ្នែកងារជំរុញពាណិជ្ជកម្មនឹងវិនិយោគកូរ៉េប្រចាំកម្ពុជាហៅកាត់ថា KOTRA <tries> ក្នុងនោះផងដែរក៏មានការចូលរួមពីលោកលោកស្រីដែលជាតំណាងក្រសួងស្ថាប័នតំណាងសហភាពពាណិជ្ជកម្មតំណាងសមាគមអាវីជនភ័នសម្ពាធបំពែកស្បែកជើងនិងផលិតផលធ្វើដំណើរនៅកម្ពុជាហៅកាត់ថា TAFTAC តំណាងសមាគមស្បែកជើង នឹងវិស័យអេកជនសរុបប្រមាណ200រូបសិក្ខាសាលាផ្សព្វផ្សាយនេះរៀបចំឡើងក្នុងគោលបំណងលើកកម្ពស់ការយល់ដឹងនិងផ្សព្វផ្សាយអំពីនីតិវិធីនៃការនាំចេញដល់វិស័យអេកជនដើម្បីជំរុញការនាំចេញនិងការទីងយកអត្ថប្រយោជន៍ជាអតិបរមាពីការអនុវត្តកិច្ចព្រមព្រៀង CKFTA เทียบនឹងកិច្ចព្រមព្រៀងនានាដែលមានស្រាប់ព្រមទាំងមានសមត្ថភាពក្នុងការបំពេញបែបម្ដងចេញដោយអនុលោមតាមនីតិវិធីនៃវិធានដើមកំណត់តំណែងជាពិសេសជំរុញដល់កํานានការ តាមតាមរយៈការប្រើប្រាស់វិញ្ញាបនបត្របញ្ជាដំកំណត់ទំនិញតាមកិច្ចព្រមព្រៀង CKFTA រដ្ឋមន្ត្រីប៉ានសុស័កបានគូបញ្ជាក់ថាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី CKFTA នេះត្រូវបានផ្តួចផ្តើមឡើងដោយសម្តេចនាយជូហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាក្នុងដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់លោកប្រធានាធិបតីមុនជាអ៊ីននៃសាធារណរដ្ឋកូរ៉េមកកាន់កម្ពុជាកាលពីខែមីនាឆ្នាំ2019លោករដ្ឋមន្ត្រីបានបន្តថាកិច្ចព្រមព្រៀង CKFTA នេះនឹងបំពេញបន្ថែម តាមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ាននិងកូរ៉េនិងកិច្ចព្រមព្រៀងអាសិបដែលមានស្រាប់លោកថានៅក្រោមកិច្ចព្រមព្រៀង CKFTA កម្ពុជាបានបង្កទីផ្សារចំនួន89កដកសញ្ញា0.9%នៃបន្ទាត់ពន្ធគយសរុបខណៈដែលភាគីកូរ៉េបានបង្កទីផ្សារចំនួន95កដកសញ្ញា0.3%នៃបន្ទាត់ពន្ធគយសរុបដោយក្នុងនោះកម្ពុជានឹងអាចនាំចេញទំនិញក្នុងអត្រាពន្ធគយ0ភ្លាមភ្លាមបន្ទាប់ពីកិច្ចព្រមព្រៀងចូលជាធរមាននៅថ្ងៃទី1ខែធ្នូឆ្នាំ2020 ២ចំនួន92កិច្ចសន្យា37%នៃបន្ទាត់ពុនគយជាមួយគ្នានេះលោករដ្ឋមន្ត្រីមានសុតិទេនិយមថាកិច្ចព្រមព្រៀង CKFTA ដែលនឹងចូលជាធរមាននៅថ្ងៃទី1ខែធ្នូឆ្នាំ2022ខាងមុខនេះនឹងបង្កើនទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរនឹងបង្កាត់កាលានុវត្តភាពនាំចិញ្ចឹមថ្មីថ្មីបន្ថែមទៀតក៏បញ្ជាក់ផងដែរថាបន្ទាប់ពីទទួលបានកលការអឯកភាពនិងសិទ្ធិប្រទៀនពីរដ្ឋាភិបាលកម្ពុជាកិច្ចព្រមព្រៀង CKFTA នេះត្រូវបាន ចំពោះ widehat លេខាជាផ្លូវការជាបីភាសាគឺភាសាខ្មែរភាសាកូរ៉េនិងភាសាអង់គ្លេសដោយរដ្ឋមន្ត្រីពាណិជ្ជកម្មនៃប្រទេសទាំងពីរកាលពីថ្ងៃទី26ខែតុលាឆ្នាំ2021តាមប្រព័ន្ធវីដេអូកម្ពុជាបានផ្តល់សច្ចាប័នលើកិច្ចព្រមព្រៀងទ្វេភាគីនេះនៅថ្ងៃទី29ខែមករាឆ្នាំ2022គណៈភិក្ខីកូរ៉េបានបញ្ចប់នីតិវិធីផ្ទៃក្នុងរបស់ខ្លួននិងបានជូនដំណឹងមកកម្ពុជាតាមរយៈកំណត់ទូតចុះថ្ងៃទី2ខែតុលាឆ្នាំ2022 កិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីនេះត្រូវការរយៈពេល60ថ្ងៃដើម្បីជុលជាធរមានបន្ទាប់ពីភាគីជូនដំណឹងទៅវិញទៅមកតាមផ្លូវការទូតអំពីការបង្វែរនីតិវិធីផ្ទៃក្នុងនៃការបដិសេធចាត់បានរបស់ខ្លួនដូច្នេះកិច្ចព្រមព្រៀងនេះនឹងចូលជាធរមាននៅថ្ងៃទី1ខែធ្នូឆ្នាំ2022ខាងមុខនេះ